ដែលបានចូលរួមក្នុងការប្រជុំនេះដោយសារតែការប្រកាសរបស់ក្រសួងការងារកម្ពុជាបានប្រាជ្ញាចិត្តនៅក្នុងការចូលរួមចាការងារកាន់តែសកម្មនៅក្នុងការគ្រប់គ្រងការអនុវត្តគោលនយោបាយរបស់រដ្ឋាភិបាល លោកម៉ៅផល្លាប្រធានសមាគមថ្នាក់យុវជនកម្ពុជាហៅកាត់ថាសយកបានបង្ហាញនឹងការប្រាជ្ញាយ៉ាងមុតមមនៅក្នុងការចូលរួមការងារឲ្យកាន់តែសកម្មបន្ថែមទៀតដើម្បីគ្រប់គ្រងដល់ការអនុវត្តនៅគោលនយោបាយរបស់រាជរដ្ឋាភិបាលក្រុមការដឹកនាំប្រកបដោយកតេបណ្ឌិតរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាការប្រាជ្ញាចិត្តនេះធ្វើឡើងនៅក្នុងឱកាសដែលរូបលោកដឹកនាំគណៈប្រតិភូរបស់សមាគមថ្នាក់ ជាគ្រប់ជាន់ថ្នាក់ទាំងថ្នាក់កណ្ដាលនិងថ្នាក់រាជធានីខេត្តចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារជាមួយអាយដាមបដិឌិតសំហេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈនាព្រឹកថ្ងៃទី23ខែមីនាឆ្នាំ2023នៅទីស្តីការក្រសួងនាងជំនួបនោះអាយដាមរដ្ឋមន្ត្រីបានធ្វើការវិដំឡៃខ្ពស់ចំពោះសកម្មភាពការងាររបស់សមាគមនាពេលកន្លងមកបានជួលជាបានចូលរួមចំណែកយ៉ាងប្រសើរ ក្នុងការជួយគាំទ្រដល់ការអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលក៏ដូចជាការគាំទ្រទៅដល់ការអនុវត្តនៅផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈជាពិសេសសកម្មភាពជួយដល់យុវជននិងជនងាយរងគ្រោះដើម្បីទទួលបាននូវកិច្ចគាំពារនិងបង្កើតបាននូវឱកាសការងារនានាលោកប្រធានសមាគមបានជម្រាបជូនអាយដាមរដ្ឋមន្ត្រីថា បេសកកម្មរបស់សមាគមគឺចូលរួមចំណែកគ្រប់គ្រងដល់រដ្ឋាភិបាលតាមរយៈការធ្វើសកម្មភាពការងារមនុស្សធម៌នៅទូទាំងប្រទេសនិងគៀងគរប្រមូលសមាជិកគ្រប់ស្រទាប់វណ្ណៈឲ្យចូលជាសមាជិកក៏ត្រឹមខែមិនិនាឆ្នាំ2023ចាស់ជាងគឺក៏ត្រឹមតែដើមខែមិនិនាប៉ុណ្ណោះនៅក្នុងឆ្នាំ2023នេះសមាគមមានសមាជិកជាក្បាលម៉ាស៊ីនដឹកនាំរាជធានីខេត្តក្រុងសរុបចំនួន 3,954នាក់នៅក្នុងនោះមានចស្ត្រីចំនួន1,654នាក់ជាមួយគ្នានេះដែរលោកក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈក្នុងការផ្ដល់នូវកិច្ចសហប្រតិបត្តិការដល់ល្អនាពេលកន្លងមកលោកក៏បានបន្តថាសមាគមសយកបានចុះធ្វើសកម្មភាពការងារមានចំនួន16ខេត្តក្រុងនិងបានចុះធ្វើសកម្មភាពការងារមនុស្សធម៌ ចំនួន48លើកហើយនៅក្នុងនោះក៏មានការឧបត្ថម្ភជាថវិកាទៅដល់គ្រួសារជនក្រីក្រជនពិការភាពនិងការខូចខាត់ចានិងការចូលរួមចាឧបត្ថម្ភកសាងផ្លូវនៅក្នុងភូមិស្រុកដើម្បីសម្រួលដល់ការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានផងដែរថ្មីថ្មីនេះសមាគមក៏បានធ្វើការខិតខំប្រឹងប្រែងនៅក្នុងការពង្រីកសមាជិកមកពីគ្រប់មជ្ឈដ្ឋាននិងនិន្នាការ បានចំនួន212នាក់នៅក្នុងនោះមានស្រី113នាក់ថែមទៀតផងអាយដាមរដ្ឋមន្ត្រីក៏បានឯកភាពឲ្យសមាគមរៀបចំជាអនុសរណៈយកយល់គ្នាជាមួយនឹងក្រសួងដើម្បីបង្កើតជាភាពជាដៃគូឲ្យកាន់តែជិតស្និទ្ធបន្ថែមទៀតនៅក្នុងការចូលរួមចំណែកជួយដល់ប្រជាពលរដ្ឋយុវជនបងប្អូនកម្មករនិយោជិតទាំងក្នុងនិងក្រៅប្រព័ន្ធនិងពលករនៅក្រៅប្រទេសដើម្បីជួយ ចូលរួមនិងរួមគ្នាអភិវឌ្ឍប្រទេសជាតិយើងឲ្យកាន់តែរីកចម្រើនជឿនលឿនតាមគោលនយោបាយដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលកម្ពុជាដែលបានកំណត់ជាយកសន្តិភាពជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍរបស់ប្រទេសជាតិ